Good afternoon, everybody. Welcome to First English class. Today we are learning English about letter Z. បាទសាយ័ន្តសួស្តីកូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសដំបូងថ្ងៃនេះយើងរៀនជាមួយគ្នាអំពីអក្សរ Z ឬក៏អក្សរ Z ប៉ុន្តែមុនចូលដល់នៃការសិក្សាមេរៀននេះសូមកូនទាំងអស់គ្នាជួយចុចពាក្យជាវឬពាក្យ Subscribe ដល់ Channel YouTube របស់លោកគ្រូម្នាក់មួយផងអក្សរ Z ឬក៏អក្សរ Z ស្មើនឹងអក្សរខ្មែរយើងគឺអក្សរហជើងសដូចជាពាក្យថា Zoo សួនសត្វ Silver សេះបង្កង Zero គេ 0 លេខ0 Z for zoo Z for zoo zoo I can spell Z double O ឬក៏ Z double O អានថា zoo អានថា zoo zoo ប្រែថាសួនសត្វ zoo គេ zoo ប្រែថាសួនសត្វអក្សរ Z ឬក៏អក្សរ Z for zebra គេ for zebra ឬក៏ zebra អានថា zebra ឬក៏ zebra spell Z E B R A អានថា zebra ឬក៏ zebra ប្រែថាសេះបង្កង Z for zero Z for zero Z for zero zero I can spell Z E R O Z E R O អានថា zero អានថា zero ប្រែថាលេខ0Okay everyone ឥឡូវលោកគ្រូសង្ខេបអំពីអក្សរ Z ឬក៏អក្សរ Z ស្មើនឹងអក្សរខ្មែរយើងគឺអក្សរហជើងសដូចជាពាក្យថា zoo Z double O zoo ប្រែថាសួនសត្វ zebra ឬក៏ zebra Z E B R A ប្រែថាសេះបង្កង zero Z E R O ប្រែថាលេខ0 Thank you for your watching my video